យើងបន្តសិក្សា graphic នៃអនុគមប្រភេទទៀតលើកនេះអនុគមរបស់យើងគឺជាប្រភេទតែយើងមើល degree វិញមើល degree ភាគយកនោះ degree ទី2ភាគបែង degree ទី2វាផ្ទុយពីអនុគមលើកមុនគឺ degree ទី2លើ degree ទី1លើកនេះ degree ទី2លើ degree ទី2 degree ទី2លើ degree ទី2កាលណាអនុគមដែលមាន degree ទី2លើ degree ទី2ហ្នឹងវាខុសពីអនុគមមុនយ៉ាងម៉េចអនុគមមុនរបស់យើង degree ទី2លើទី1មានអាសន្ទោ2អាសន្ទោ2គឺអាសន្ទោឈរ1 trade 1អាសន្ទោឈរ1 trade 1ចំពោះអនុគម degree ទី2លើទី2នេះតាមានអសន្តោតយ៉ាងដូចម្ដេចយើងចង់ដឹងតើខុសគ្នាអសន្តោតយ៉ាងដូចម្ដេចអញ្ចឹងដើម្បីចង់ដឹងយើងនឹងសិក្សាដូចខាងក្រោមឥឡូវជិះមើលដែនកំណត់ពាក្យថាដែនកំណត់គឺតម្លៃ x ណាដែលគេអាចគណនា y បានអ្នកតម្លៃ x ណាដែលគេអាចគណនា y បានឥឡូវគេមើលនេះដែលគេគូចំនួននេះបន្ទាត់ចំនួននេះវាពីដកអណន្តទៅដកអណន្តទៅបូកអណន្តដកអណន្តយកពីអវិជ្ជមានដេញទៅរកវិជ្ជមានដេញទៅរកវិជ្ជមានដេញទៅវិជ្ជមានណែអវិជ្ជមានយើងឲ្យទៅយកតម្លៃណាយកទៅលើកឡើងតែនេះភីអីឃើញទេភីបែងវា x ការ៉េ11មានរឹស2គឺកាលណា x ស្មើនឹង1 0ណែ1អត់យកទេ1តែនេះ1ត្រង់នេះអត់បានទេកាលណា1នេះធ្វើឲ្យភីបែង0អត់ណៃมันអាចរកតម្លៃ y ការ៉េបានទេអញ្ចឹងមិនមែនមានតែ1ទេមានដក1ទេដក1ដក1កាលណាដក1ដក1ការ៉េគឺ1 1ដក1 0ណែមាន1ទៀតមួយទៀតគឺដក1ដក1ក៏ធ្វើឲ្យភាគបែងស្មើនឹង0ដែរអញ្ចឹងធម្មតាទេភាគបែង degree ទី2មានរឹស2គឺដក1និង1ណាអញ្ចឹងតម្លៃ2ហ្នឹងធ្វើឲ្យអនុគមគ្មានន័យមានន័យថាគេមិនអាចរកតម្លៃ y ចំពោះ x ស្មើនឹងដក1ចំពោះ x ស្មើ1បានទេអញ្ចឹងហើយដែនកំណត់វាគឺអីនេះវាអាចយកប្រឡោះនេះនេះវាមានសិទ្ធិយកប្រឡោះមកបានប្រឡោះមួយយកប៉ុណ្ណឹងបានយកពីដកទៅរហូតដល់ចិត្តដល់ដកមួយបានហើយពីនេះក៏អាចយកបានដែរនេះច្រឡោះហ្នឹងអាចច្រឡោះហ្នឹងមានអីមានសូន្យក្នុងហ្នឹងក៏នៅក្នុងមានសូន្យមួយវាអាចយកពីហ្នឹងបានទៀតតទៅទៀតវាអាចយកប៉ុណ្ណឹងបានទៀតអញ្ចឹងហើយបានគេឃើញថាមានអីដែនកំណត់មាន3ប្រឡោះទី1ប្រឡោះទី2ប្រឡោះទី3នេះគឺដែនកំណត់ទៀតអញ្ចឹងឲ្យខ្ញុំផ្សេងអញ្ចឹងចង់និយាយថានេះប្រឡោះនេះអាទី1នេះខ្ញុំផ្សេងអញ្ចឹងដក1ដក1កន្លែងនេះណែខ្ញុំផ្សេងសញ្ញាដកនេះចង់និយាយថាវាអត់ទាន់ដល់ដក1ទូជាងដក1បន្តិចហើយកន្លែងនេះវាធំជាងឯងធំជាងដក1បន្តិចធំជាងដក1បន្តិចអពីមកដល់កន្លែង1អត់ទាន់ដល់1ទេអត់ទាន់ដល់1ទេនេះអត់ទាន់ដល់1ទេមួយដកហ្នឹងមិនមែនអវិជ្ជមានទេអត់ទាន់ដក1អត់ទាន់ដល់1ទេគឺបានន័យថា 0.9999 ណែដល់កន្លែងនេះ
សូនបូកនេះបានន័យថាធំជាងមួយបន្តិចមួយបូកមានន័យថាធំជាងមួយបន្តិចគឺមួយកបៀសមួយចឹងទៅអញ្ចឹងនេះជាដែនកំណត់កាលណាមានដែនកំណត់ចឹងលីមីតមានប្រហែល1 2 3 4 5 6មានលីមីតអស់មាន6មាន6ចំណុចដែលយើងត្រូវសិក្សាលីមីតអញ្ចឹងដើម្បីសិក្សាលីមីតខ្ញុំសិក្សាយកពីអណ្ណនសិនខ្ញុំនិយាយពីអណ្ណនសិននិយាយពីអណ្ណនអញ្ចឹងដើម្បីសិក្សាអណ្ណនណខ្ញុំដឹងហើយខ្ញុំយក x ការ៉េខ្ញុំសម្រួលកតាចោលសម្រួល x ការ៉េតិចមកខ្ញុំសម្រួល x ការ៉េចោលតែសល់ប៉ុណ្ណឹងអញ្ចឹងខ្ញុំសឡឹងមើលឃើញថាកាណា x ខាត់រ៉ូអីកាណា x ខាត់រ៉ូ x ខាត់រ៉ូដកអណ្ណនឬក៏បូអណ្ណនតួនេះខាត់រ៉ូសូនហើយនេះពោភាកភាកបែកនេះ x ការ៉េអញ្ចឹងវានឹងខាត់រ៉ូសូនអញ្ចឹងលីមីតវាខាត់រ៉ូ1អញ្ចឹងយើងសេលីមីតនេះលីមីតនេះកាណា x ខាត់រ៉ូដកអណ្ណនក៏ដោយបូកអណ្ណនក៏ដោយខ្ញុំសេសេនេះបាននេះបញ្ជាក់ថាក្នុងវាមាន2ហើយវាមានបូកនិងដកវិញហើយខ្ញុំសេកាត់ទៅអញ្ចឹងវាលីមីតវាខិតតរោ1អញ្ចឹងលីមីតថាម៉េចលីមីតដែលអីលីមីតដែលខិតតរោដកអណ្ណនគឺលីមីតវាស្មើនឹង1លីមីតខិតតរោបូកអណ្ណនក៏លីមីតស្មើនឹង1អញ្ចឹងយើងរួមនេះយើងដាក់អញ្ចឹងទៅអញ្ចឹងលីមីតខិតតរោ1ចឹងគេថាម៉េចគេថា e ក្រិចស្មើនឹង1ជាអសមតដេកម៉េចក៏ដេកបើបន្ទាត់នេះបន្ទាត់ដេកហ្នឹងយើងមើលអាបន្ទាត់យើងសិក្សាមុនគេគឺបន្ទាត់នេះហៅបន្ទាត់ដេកគេហៅអសមតដេកអញ្ចឹងយើងធ្វើឲ្យយើងមានអសមតថ្មីហើយកាលណាដឺក្រេទី2លើទី2អសមតដេកអសមតដេកគឺយ៉ាងនេះឯងគឺគេរកអសមតដេកគឺគេយកគឺជាសង្កត់ដូចជាថាយក x ការ៉េចាក់ x ការ៉េគឺ1គឺអសមតដេកគេសង្កត់អញ្ចឹងគាត់ y ការ៉េស្មើនឹង1ជាអសមតដេកឥឡូវយើងនិយាយពីអសមតឈរម្ដងអសមតឈរម្ដងកាលណា x ខិតរ៉ូ1អា x ខិតរ៉ូ1ឥឡូវយើងមើល x ខិតរ៉ូ1កាលណា x ខិតរ៉ូ1កាលណា x ខិតរ៉ូ1 1 1ដល់1 0 1ដល់1 0 0អញ្ចឹងវាទៅអណ្ណនវាទៅអណ្ណន1នេះនេះវាទៅជា1លើអី1កណ្ដា x ខិតរ៉ូ1ចុះ1លើ0ឃើញទេ0មិនក៏1លើ0ការប្រត់វាដល់0នេះវាជិតដល់0វាជិតដល់0ទូចណាជិតដល់0ជិតដល់0តម្លៃនេះទូចណាអញ្ចឹងកន្លែងនេះគេហៅថាវាខិតរ៉ូខិតរ៉ូខិតរ៉ូអណ្ណនខិតរ៉ូអណ្ណនចំពោះអណ្ណនគេបញ្ជាក់ទៀតចំពោះអណ្ណនគេបញ្ជាក់ថាម៉េចចំពោះអណ្ណនគេបញ្ជាក់ថាណែបញ្ជាក់យ៉ាងម៉េចឥឡូវខ្ញុំយកកន្លែងមកនិយាយចុះខ្ញុំយកអានេះងាយចុះអានេះធំជាងមួយបន្តិចកាលណាធំជាងមួយបន្តិចវាយ៉ាងម៉េចនេះធំជាងមួយបន្តិចដកទៅវាសូនវាទៅសូនអីសូនបូកសូនបូកសូនបូកកាលណាសូនបូកសូនបូកវាទៅយ៉ាងអីបូកអណ្ណនវាទៅបូកអណ្ណនគេតបោកណាស់នេះខ្ញុំដឹងបោកណាស់បោកណាស់អានេះវាទៅជាកាលណាវាខ្វះវាទៅដកអណ្ណឹងវាទៅដកអណ្ណឹងអញ្ចឹងយើងអាចបំពេញទៅតាមកំណត់នេះកំណត់យើងយកកំណត់អាសូននេះតាវាធំជាងតាវាធំជាងតូចជាងយើងយកកំណត់យ៉ាងដូចនេះប៉ុន្តែក្នុងការសិក្សាអនុគមយើងមិនបាច់មកខ្វល់យើងមិនបាច់មកខ្វល់អាណាបូកអណ្ណនដកអណ្ណនយើងមិនបាច់គិតថាខាតពីពលាទេគឺយើងគ្រាន់តែដឹងថាកាលណា x ខិតរ៉ូបូកឬដក1
វាខិតតរោអានន្តយើងចង់ដឹងថា F ខិតអានន្តបានហើយតងបោកដកយើងបាច់មិនបាច់ទេគឺយើងប្រើសញ្ញា DDB មកកំណត់វាងាយជាងឥឡូវសិក្សាអធិរភាពសិក្សាអធិរភាពសិក្សាអធិរភាពគឺសិក្សាយ៉ាងម៉េចគៀនេះ DDB ខ្ញុំគៀនេះ DDB ណែវាអុយលើវេចឹងអុយព្រីមអុយព្រីមអុយព្រីមនេះវេណាដកវេព្រីមវេព្រីមអុយចឹងយើងស៊ីសងទៅស៊ីសងទៅឃើញប៉ុណ្ណឹងឃើញប៉ុណ្ណឹងចឹង derivative វាមានអី derivative វានឹងប្រែព្រោះទៅតាមភីអីភីយកមិនក៏មិនគិតភីបាយភីបាយការ៉េយើងអត់ខ្វល់ទេយើងគិតតែភីយកអញ្ចឹងងាយទេងាយទេសិក្សាសញ្ញានេះសញ្ញានេះមាន degree ទី1គឺវេធាសិក្សាសញ្ញាហ្នឹងយើងឲ្យ derivative ស្មើនឹង0យើងឲ្យអានឹងទៅស្មើនឹង0 x ស្មើនឹង0 x ស្មើនឹង0អញ្ចឹងយើងសិក្សា x ស្មើនឹង0ទៅនេះជាកម្ពស់កាលណា x ស្មើនឹង0ជំនួសចូលទៅ0 0 y ក៏ស្មើនឹង0ដែរអញ្ចឹងយើងបានកម្ពស់ហើយអញ្ចឹងឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតយើងបានហើយបានអីខ្លះយើងបានអសមតោដេក1ហើយយើងបានអសមតោតឈររហូតដល់ទៅ2 x ស្មើនឹង1និង x ស្មើនឹង-1យើងបានកំពូលទៀតហើយយើងបានកំពូលទៀតហើយយើងបានកំពូលមានអសមតោតឈរអសមតោតដេក1អសមតោតឈរ2មិនក៏ឈរ2ព្រោះតម្លៃ x មានរហូតដល់2ចំណុចដែលធ្វើឲ្យអនុគមមានន័យអញ្ចឹងបានមានអសមតោតឈរ2ខុសពីលើកមុនមានឈរ1ទេមានត្រេត1លើកនេះអត់មានត្រេតទេមានដេកមានឈរ2ហើយមានកំពូលសន្មតថាអាចសង់ក្រាហ្វិកបានតារាងនេះគេមើលយ៉ាងដូចម្ដេចតារាងនេះយើងដឹងហើយពីដកអណ្ណមកនេះតម្លៃ2នេះកន្លែងនេះគឺកន្លែងដែលធ្វើឲ្យអនុគមគ្នានៃអនុគមគ្នានៃតារាងអនុគមគ្នានៃពំពេញណៃអញ្ចឹងសញ្ញានេះកន្លែងនេះគឺជាកំពូលមិញខ្ញុំមើលឡើងវិញម្ដងទៀតខ្ញុំមើលនេះណែឃើញណា derivative វាគឺដកពី x ណែដកពី x អញ្ចឹងកន្លែងនេះសញ្ញាវាគឺយ៉ាងម៉េចដកពី x យើងដឹងណាគឺដកពី x ដកពី x អញ្ចឹងកន្លែងនេះ0 a នៅខាងនេះ a មិនក៏ដាក់ដកមកពីដក2ដកនេះបូកមិនក៏អញ្ចឹងយើងមើលមកនេះ derivative អាស្រ័យលើអានេះ derivative អាស្រ័យមិនក៏កន្លែងដកទី1យើងមើលសញ្ញា a បើយើងអត់ចេះសញ្ញា a យើងថាកន្លែងដាក់បើ x ស្មើនឹងយកតម្លៃស្មើនឹង2ទៅ2គុណដក2ទៅដក4ទៅដកដែរដកអានេះបូកយើងធ្វើតេសប៉ុណ្ណឹងធ្វើតេសអញ្ចឹងក៏បានដែរឥឡូវយើងបានបូកដកដកនេះវាឡើងនេះឡើងមិនក៏ខ្ញុំដាក់នេះលីមីតស្មើនឹង1អញ្ចឹង e ការ៉េស្មើនឹង1ជាអសមតោតដេកហើយអញ្ចឹងវាឡើងមិនក៏ឡើងទៅវាមិនមែនដកអណ្ណវាឡើងទៅរកបូកអណ្ណអសមតោតដែរវាឡើងទៅបូកអណ្ណអញ្ចឹងវាឡើងវាណាមកឡើងវាដកអណ្ណអញ្ចឹងខ្ញុំថាកន្លែងបច្ចៈកាលណា x ខិតទៅរោនេះកន្លែងនេះយើងដឹងថាវាអណ្ណដែរប៉ុន្តែយើងចង់ដាក់បូកដកនេះយើងមើល derivative ដាក់ទៅមិនបាច់គិរណីទេនាំស្មុកស្មាញកន្លែងនេះចឹងដែរវាឡើងពីអសមតោតធម្មតាឡើងពីទៀបទៅឡើងពីដកអណ្ណឡើងដល់កំពូលចុះទៅអីចុះទៅអសមតោតចុះទៅដកអណ្ណអញ្ចឹងវាចុះពីណាមកចុះពីខ្ពស់មកគឺបានគេចុះពី
ចំនួនធំមកចោះពីអាធំមកតូចអញ្ចឹងវាចោះពីបោអណ្ណអញ្ចឹងហើយយើងដាក់យើងគណនាក៏បានយើងដាក់សញ្ញាដោយតាមប្រើសញ្ញា derivative នេះក៏បានដែរអញ្ចឹងនេះគឺតារាងអធិរភាពមានហើយយើងសង graphic សង់យ៉ាងម៉េចសង graphic គឺយើងសង់អសមតូតអសមតេក1អសមតូតឆោ2ហើយយើងបាន graphic ឥឡូវគេមើល graphic នេះក៏បានតិចតែយើងគូយ៉ាងម៉េចដើម3សង graphic គេសង់អសមតូតតេក1នេះ y ស្មើនឹង1អសមតេកតើគេសង់អសមតូតឆោ2នេះ x ស្មើនឹង1តោដក1អាសតោមាន3គឺដេក1ឆោ2ទៅនេះអន្តោនេះបានហើយគេសង់ក្រាហ្វិកនេះពីណាទៅវាឡើងពី1 1ហ្នឹងគឺអាសំតោដេកហើយនេះវាឡើងវាដេកនេះគឺសញ្ញានេះនេះដកអណ្ណនេះដកអណ្ណនេះឡើងហៅដកអណ្ណដកអណ្ណដេកឡើងឡើងឡើងទៅណាឡើងតរោអសន្តោតឆោនេះដក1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 នេះដក1អន្តរចោអានេះបោកអណ្ណបោកអណ្ណបោកអណ្ណឡើងឡើងតរោអសន្តោតឆោគឺ x ស្មើនឹងដក1នេះយើងបានធៀងនេះនេះចាប់សម្បត្តិចាប់ធៀងនេះចាប់ណាចាប់ធៀងឥឡូវវាឡើងពីណាទៀតឡើងពីនេះទៀតណានេះឡើងឡើងពីនេះនេះដក1អសំតតឆោដកអណ្ណតនេះដកអណ្ណឡើងឡើងតរោអីនោះឡើងតរោកំពូលឡើងតរោកំពូលឡើងតរោកំពូលដូចជាបច្ចៈណាកាលណាឡើងតរោកំពូលតដល់កំពូលហើយហ្នឹងវាត្រូវតែចុះវិញហើយមើលសញ្ញានេះសញ្ញាចុះចុះចុះតរោអីចុះតរោអសំតតឆោគឺ x ស្មើនឹង1ណែចុះអញ្ចឹងណាចុះអញ្ចឹងណាឡើងចុះនឹងធៀងទី2សន្មតចាប់អាធៀងចាប់អាធៀងទី2ចាប់ហើយឥឡូវធៀងទី3ចុះពីណាមកអសន្តតឆចុះនេះចុះចុះរហូតចុះតរោអីចុះរោអីចុះតរោអសន្តតដេកចុះតរោអសន្តតដេកឃើញទេនេះជាធៀងទី3ធៀងទី3អញ្ចឹងការសង់ graphic នេះយើងសម្គាល់ឃើញថាអនុគម degree ទីកាលណា degree ទី2ឬ degree ទី1មានអសន្តតឆោតែមួយទេហើយអសន្តត trade មួយទី1មានអសន្តតឆោមួយអសន្តត trade មួយខ្សែកោវាអាចខ្សែកោអាចគៀបអសន្តតពីរហ្នឹងគៀបវាដោយឡែកdegree ទី2លើ degree ទី2លើទី2លក្ខណៈខុសគ្នាមានអសន្តតឆោ12អសន្តតឆោ2អសន្តតដេក1វាខ្ទាស់ខ្សែខ្ទាស់ខ្សែកោងទៅ3កណាត់3កណាត់ទេ3កង់អសន្តតនេះមានកណាត់ degree ទី2លើទី1មានតែ2ធៀងទេអានេះមាន3មាន3ធៀងអសន្តតគឺជាបន្ទាត់ដែលខ្ទាស់ដែលគៀបខ្សែកោងដើម្បីឲ្យយើងគូខ្សែកោងបានជាក់លាក់គេត្រូវកំណត់អសន្តតយ៉ាងនេះឯង